bên là dương cho một đôi sản phẩm dinner mọi thứ cứ kim biên welcome thing sản phẩm mà nhà mặc kèo special mình lên sản phẩm đẹp quá nhé ta trong mà nhà mặc khác về lượng điện nên nó cũng chỉ là khá đủ mà nhà mặc hay cũng chỉ là thứ chai mình lên broken ni còn nhà mặc ភោជនីយដ្ឋានអាហារអ៊ីតាលីដ៏ល្បីឈ្មោះមួយប្រចាំរាជាណាចក្រកម្ពុជាឈ្មោះថាភោជនីយដ្ឋានដូហ្វូនីដែលមានទីតាំងស្ថិតនៅក្នុងសណ្ឋាគារសូហ្វីតែលភ្នំពេញភូកិត្រាបានរៀបចំកម្មវិធីទទួលស្វាគមន៍មេចុងភៅជំនាញពីប្រទេសបារាំងគឺលោកអេរិកបេរីហ្គតក្នុងការមកចម្អិនមុខម្ហូពពិសេសយ៉ាងសមរម្យរីករាយកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2006លោកអេរិកជាមេចុងភៅដ៏មានទេពកោសល្យ នឹងជាប្រធានផ្នែកចំអិនម្ហូបប្រចាំនៅសណ្ឋាគារសូហ្វីតែលអង្គរភូកិត្រាGolden Spa Resortការមកកាន់ភោជនីយដ្ឋានអាហារអ៊ីតាលីដូហ្វូនីនេះលោកមេចុងភៅនឹងត្រៀមចំអិនមុខម្ហូបឈ្ងុយឆ្ងាញ់ជាច្រើនមុខសម្រាប់បម្រើជូនអតិថិជនគ្រប់រូបរយៈពេល3ថ្ងៃពេញគឺចាប់ពីថ្ងៃទី28ដល់ថ្ងៃទី27ខែកុម្ភៈឆ្នាំ2006 វេលាអាហារថ្ងៃត្រង់នៅ Sunday Brunch ក្នុងថ្ងៃទី 28 លោកអ្នកនឹងបានទស្សនាការចម្អិនមុខម្ហូបធ្វើពីថ្លើមកងានពីមេចុងភៅដល់ផ្ទាល់ទៀតផង នេះបើតាមការឲ្យដឹងពីលោក Lionel Fomento អ្នកគ្រប់គ្រងសណ្ឋាគារសូហ្វីតែលភ្នំពេញភូកិត្រាលោកបន្តថាការរៀបចំកម្មវិធីនេះគឺជាការផ្តល់នូវឱកាសដើម្បីសហការជាមួយនឹងបុគ្គលអាជីវកម្មនិងដៃគូដែលមានទេពកោសល្យជាក់ស្ដែងគឺមេចុងភៅ Eric មានទេពកោសល្យធ្វើបានយ៉ាងល្អបំផុតក្នុងការចម្អិនមុខម្ហូបដែលផ្សំឡើងជាមួយនឹងថ្លើមកងាននិងផ្សិតត្រាហ្វហ្វលជាដើម ឱកាសនោះលោក Bruce Koenig ប្រធានផ្នែកលក់និងទីផ្សារនៃក្រុមហ៊ុនផ្គត់ផ្គង់ចំណីអាហារនៅកម្ពុជា Indokuna Cambodia បានអះអាងថាផ្សិត Truffle ប្រភេទមួយនេះជាផលិតផលអាហារមួយដ៏កម្រដែលពិបាកស្វែងរកបំផុតនៅប្រទេសអ៊ីតាលីហើយវាថែមទាំងមានតម្លៃថ្លៃទៀតផងយ៉ាងណាមិញភោជនីយដ្ឋានអាហារអ៊ីតាលី Dofoni បានជ្រើសរើសប្រភេទផ្សិតត្រាហ្វហ្វលនេះទាំងនៅក្នុងរដូវក្តៅនិងរដូវរងាសម្រាប់មុខចម្អិនជាមុខម្ហូបយ៉ាងឆ្ងាញ់ពិសាជូនលោកអ្នកដែលមានចុងភៅមានទឹកដៃចម្អិនម្ហូបរយៈពេលជាង 30 ឆ្នាំដូច្នេះកុំភ្លេចមុខទទួលការពិសាអាហារដ៏ឈ្ងុយឆ្ងាញ់ក្រោមបរិយាកាសរ៉ូមែនទិកនិងមានផាសុកភាពខ្ពស់នៅភោជនីយដ្ឋានអាហារអ៊ីតាលី Dofoni ចាប់ពីថ្ងៃទី 25 ដល់ថ្ងៃទី 27 ខែកុម្ភៈឆ្នាំ 2021 នេះ ភោជនីយដ្ឋាននឹងមានការថែមជូន1 កែវសម្រាប់មនុស្សម្នាក់ទៀតផងបង្កើនភាពរ៉ូមែនទិកមួយដ៏ស័ក្តិសមសម្រាប់ក្រុមគ្រួសារនិងមនុស្សជាទីស្រឡាញ់របស់លោកអ្នកកុំភ្លេចអញ្ជើញមកភោជនីយដ្ឋានអាហារអ៊ីតាលី Dofoni ដែលមានទីតាំងស្ថិតនៅក្នុងសណ្ឋាគារសូហ្វីតែលភ្នំពេញភូកិត្រា